আলহামদুলিল্লাহ রাব্বিল আলামিন والصلاه والسلام على رسوله الكريم নবীজিনা ওয়া হাবিবিনা ওয়া মাওলানা মুহাম্মদ সাল্লাল্লাহু আলাইহি ওয়াসাল্লাম আম্মা বা আসসালামু আলাইকুম ওয়া রাহমাতুল্লাহি ওয়া বারাকাতুহু আলহামদুলিল্লাহ বং ওয়া তাং আছি তি সরলাইন বল মচুব খনি মডা তিত জিমুই নং জামনাহ দং ক্লাই ক্লাই রবা সাসনা ইসলাম রবা ইয়া দমিন কাফসাই দং কনং তপো পেজ ফেসবুক রবা সমাকুম সবরহ পঞ্জওয়ান ইসলাম কাম্পুচি Alhamdulillah ថ្ងៃនេះយើងមានប្រតិបត្តិមួយដើម្បីចង់ចែកជូនទៅកាន់បងប្អូនយើងទាំងអស់គ្នាអំពីអ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះហ៊ូស៊ុបហានហ៊ូវតាឡានៅពេលណាដែលគេស្លាប់ទៅតើមានព្រឹត្តិការណ៍អ្វីកើតឡើងទៅចំពោះគេនៅពេលណាដែលគេស្លាប់ទៅនៅក្នុងកុបូរនោះ Alhamdulillah បងប្អូនទាំងអស់ជាទីស្រឡាញ់នៅពេលណាដែលអ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះហ៊ូស៊ុបហានហ៊ូវតាឡានៅពេលណាដែលគេស្លាប់ទៅ Fayaqulu Rabbi aqimi saa Rabbi aqimi saa hatta arji'a ila ahlihi wa malihi អ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡានៅពេលណាដែលគេស្លាប់ទៅបន្ទាប់មកគេបាននិយាយថាអោអល់ឡោះជាម្ចាស់អើយសូមទុកពេលវេលាចុងក្រោយបន្តិចឲ្យខ្ញុំមកអោអល់ឡោះជាម្ចាស់អើយសូមទុកពេលវេលាចុងក្រោយបន្តិចឲ្យខ្ញុំមកដើម្បីឲ្យខ្ញុំវិលត្រឡប់មករកអាហ្លីរបស់ខ្ញុំនិងទ្រព្យសម្បត្តិរបស់ខ្ញុំពីព្រោះទ្រព្យសម្បត្តិរបស់ខ្ញុំមានច្រើនណាស់នៅក្នុងលោកីយ៍នេះខ្ញុំបានរវីបានបន្សល់ទុកវាយ៉ាងច្រើននៅក្នុងលោកីយ៍នេះគេបានសុំទៅចំពោះអល់ឡោះហ៊ូស៊ុបហានាហ៊ូវតាអាឡាប៉ុន្តែវាហុះពេលទៅហើយកលាវ៉ាអិនណាល់អាប់ដលកាហ្វីរអ៊ីដាកានាហ្វីអ៊ីនកិតាអ៊ីនមីនឌុនយ៉ាវ៉ាអ៊ីកបាលមីនលអាខីរ៉ាណាហ្សាឡាអ៊ីឡៃហ៊ីមីនស្សាម៉ាម៉ាឡាអ៊ីកាតុនស៊ូដលវូជូហ៊ីម៉ាហ៊ូមុលមូស៊ូហ៊ូហ្វាយ៉ាជលីស៊ូណាមីនហ៊ូម៉ាត់ដលបាសរទុំម៉ាយ៉ាជីអ៊ូملك الموت حتى يجلس عند رأسه فيقول أيتها النفس الخبيثة أخرجي إلى سخط من الله قال فتفرق في جسده وينتزعها كما ينتزع السفود من الصوف المبلول فيأخذها فإذا أخذها لم يدعوها في يده طرفة عين حتى يجعلوها في تلك المسوح ويخرج منها تأنتني ريح جيفة وجدت على وجه الأرض ويسعدون بها فلا يمرون بها على ملأ من الملائكة إلا قالوا فانتان بلا جن من سمطران براشان ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅពេលណាដែលគេស្លាប់ទៅគេបានសុំទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអោអល់ឡោះជាម្ចាស់សូមទុកពេលវេលាឲ្យខ្ញុំបន្តិចដើម្បីខ្ញុំត្រឡប់មកលោកីយ៍នេះដើម្បីជួបនៅអាហ្លីរបស់ខ្ញុំនិងទ្រព្យសម្បត្តិរបស់ខ្ញុំប៉ុន្តែនៅពេលដែលជន់មិនស្មោះត្រង់ជន់ដាប្រឆាំងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចិត្តចាកចេញពីពិភពលោកហើយបន្តទៅកាន់ពិភពអាខិរាតម៉ាឡាអ៊ីកាតដែលមានមុខខ្មៅបានចោះមករកគេពីលើមេឃជាមួយនឹងក្រណាត់សក់ហើយអង្គុយឆ្ងាយពីគេតាមដែលភ្នែកអាចមើលឃើញបន្ទាប់មកម៉ាឡាអ៊ីកាតនៃសេចក្តីស្លាប់បន្ទាប់មកម៉ាលីកលម៉ោតបានមកអង្គុយនៅក្បាលរបស់គេហើយបាននិយាយថាអៃយ៉ាទូហាន់ណាហ្វសុលខាប៊ីថាអ៊ូខ្រូជីអ៊ីឡាសាខាទីមីនអ៊ុលឡោះប្រលឹងដ៏អាក្រក់ចេញមកដើម្បីទទួលការមិនសบายចិត្តពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដើម្បីទទួលការដាក់ទារុណកម្មពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបន្ទាប់មកគេបានដកហូតយកវានៅពេលដែលគេធ្វើដូច្នេះពួកគេមិនទុកវានៅក្នុងដៃរបស់គេមួយភ្លែតទេប៉ុន្តែដាក់វានៅក្នុងក្រណាត់សក់ហើយពីនោះពីកន្លែងនោះមានក្លិនស្អុយដូចក្លិនស្អុយបំផុតនៃសាកសពដែលមាននៅលើលោកីយ៍នេះបន្ទាប់មកពួកគេបានយកវាឡើងហើយមិនបាននាំវាឆ្លងកាត់ក្រុមទេវតាក្រុមម៉ាឡាអ៊ីកាតលើកលែងតែគេសួរថាម៉ាហារ៉ូហ៊ុលខាប៊ីតាប្រលឹងនរណានេះអីខតុំក្លិនស្អុយម្លេះហ្វាយាគូលូណាហ្វូឡានអ៊ីប៊នូហ្វូឡាននៅពេលនោះគេបានឆ្លើយថាអ្នកនេះកូនអ្នកនេះប៊ីអខបៃអស្មាអ៊ីលឡាទីកានយូសម្មាប៊ីហាហ្វីឌុនយ៉ាដោយប្រើឈ្មោះអាក្រក់បំផុតដែលគាត់ត្រូវបានគេប្រើនៅក្នុងលោកីយ៍នេះនៅពេលដែលគេត្រូវបាននាំទៅមេឃទុនយ៉ា
សំណើត្រូវបានធ្វើឡើងដែលទ្វារត្រូវបានបើកសម្រាប់គាត់ប៉ុន្តែវាមិនត្រូវបានបើកទេសម្រាប់អ្នកដែលប្រឆាំងទៅចំពោះអម្លោះស៊ុបហានហ៊ូវតអាឡានោះហតតាយន្តហ៊ីអ៊ីឡាសម៉ាអ៊ីឌុនយ៉ាហ្វាយស្តាហ្វតហូលូហ្វាឡាយស្តាហូលូទុំមករអារ៉ាស៊ូលុលឡោះសលឡោះអាឡៃហ៊ីវ៉ាសលាំក្រោយមករ៉ាស៊ូលុលឡោះសលឡោះអាឡៃហ៊ីវ៉ាសលាំបានសូត្រថាឡាទូហ្វតតហូលូអប្វាបុសសម៉ាولا يدخلون الجنة حتى يلج الجمل بسم الخيار نبيل نو قرأي مغ رسول الله صلى الله عليه وسلم قد مان سوتا في ميك نن من ترى بان باق سمراب بو كي تي هاي بو كي نن من بان جول تان سور با الله سبحانه وتعالى لاي لوه ترى تي سات اوت آج لان قد قد مجول بان الله سبحانه وتعالى ترون بان من بان طول تان إن الذين كذبوا بآياتنا واستكبروا عنها لا تفتح لهم أبواب السماء ولا يدخلون الجنة حتى يلج الجمل في سم الخياط وكذلك نجزي المجرمين ที่การปฏิบัติการได้ปฏิเสธหนึ่งอายัดอายัดต่างหลายระวังบานประการรักเองอังอภิอายัดต่างนู้เกณฑ์หนึ่งมันบักเฟียต่างหลายระวังเมฆอ้อยผู้เกณฑ์ต่างนู้สักหลายពួកគេទាំងនោះនឹងមិនបានចូលឋានសួគ៌ទេតលតែសัตว์អូតអាចូលទៅក្នុងគុតមជ្ឈលបានដូចនេះហើយយើងទូទាត់ចំពោះពួកអក្រតជនអលហំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់អ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ុបហានហ៊ូវតអាឡានៅក្នុងលោកីនេះនៅពេលណាដែលគេស្លាប់ទៅព្រលឹងរបស់គេនឹងត្រូវទទួលនៅអាសាប់ដ៏សានឈឺផ្សាជាទីបំផុតពីអល់ឡោះស៊ុបហានហ៊ូវតអាឡាហ្វាយ៉ាគូលុលឡោះអាសាវ៉ាជាឡាاكتبوا كتابه في سجين الله បានមានបន្ទូលថាកត់ត្រាសៀវភៅរបស់គេនៅសិជីននៅលើផែនដីដ៏ទាបបំផុតហើយព្រលឹងរបស់គេត្រូវបានទម្លាក់ចោលអល់ឡោះស៊ុបហានាហ៊ូវតអាឡាបានមានបន្ទូលថាហ៊ូណាហ្វាអលិលឡាហ្គៃរ៉មុស្រីគីណាប៊ីហ៊វម៉ៃយស្រីកប៊ីលឡាហ្វកអិនណមាខរ៉មីនស្សាម៉ាហ្វតខតហ្វូហ៊ុតៃរូអោតានប៊ីប៊ីហ៊រៃហូFi makan sahiq Chỗ prap prit đời smok smak Đồng bay Allah Đói phùm mên chi nạc đa sarik nâng trông lại Hai chun na đa chua sarik nâng Allah subhanahu wa ta'ala Hạ bay đôi chi chun nuh man lẹ Chru pi lơ mêk Ruột sạch bạc say kò chọ chun nuh Rư khchol bọc chun nuhទៅទីកន្លែងដ៏សានឆ្ងាយ ហ្វាយ៉ាដូរូហ៊ូហ្វីជាសាទីហ្វាយ៉ាទីមកានីហ្វាយូជលីសានីហ្វាយ៉ាគូឡានីនៅពេលនោះម៉ាលីកាម៉ោតបានសួរទៅចំពោះគេថាម៉ារ៉ាប៊ូកាតាណណាគឺជាម្ចាស់របស់អ្នកនៅពេលនោះគេបានឆ្លើយថាហាឡាអដរីនៅពេលនោះគេបានឆ្លើយថាខ្ញុំមិនដឹងទេហ្វាយ៉ាគូឡានីឡាហ៊ូម៉ាឌីនូកានៅពេលនោះម៉ាឡាអ៊ីកាតទាំងពីររូបបានសួរទៅចំពោះគេថាតើអ្វីទៅសាសនារបស់អ្នកនៅពេលនោះគេបានឆ្លើយថាហាហាឡាអដរីខ្ញុំមិនដឹងទេហ្វាយ៉ាគូឡានីឡាហ៊ូម៉ាហាដាររ៉ាជុលលាឌីបុអ៊ីសាហ្វីគុំអើបរោះម្នាក់នោះជាណាដែលគេបានចាត់តាំងក្នុងចំណោមពួកអ្នកហ្វាយ៉ាគូលូហាហាឡាអដរីខ្ញុំពិតជាមិនដឹងទេហ្វាយូណាឌីមូណាឌីមីនស្សាម៉ាអានកាឌីបាអាប់ឌីហ្វាអ្វរ៉ាស៊ូលាហ៊ូមីនណាណាففتح له له بابا الى النار فياتيه حرها وسمومها ويضيق عليه قبره حتى يختلف فيه اضلاعه وياتيه رجل قبيح الوجه قبيح الثياب منتن الروح បន្ទាប់មកសំឡេងស្រែកពីលើមេឃមកថាគេបានកុហកដូច្នេះកំរាលព្រំពីនរកសម្រាប់គេហើយបើកទ្វារឲ្យគេចូលទៅក្នុងឋាននរកមកដល់សាច់ក្តៅហើយខ្យល់ក្តៅបានមកដល់គេភ្នោរបស់គេត្រូវបានគេធ្វើឲ្យតូចចង្អៀតរហូតដល់ឆ្អឹងជំនីរបស់គេត្រូវបានគៀបជាប់គ្នាហើយបានមកដល់នៅបរោះម្នាក់ដែលមានមុខអាក្រក់សម្លៀកបំពាក់ដ៏សែនអាក្រក់និងមានក្លិនស្អុយអាក្រក់បានមករកគេហើយបាននិយាយថាសោកសៅនៅអ្វីដែលមិនពេញចិត្តអ្នកព្រោះនេះជាថ្ងៃដែលអ្នកបានសន្យាគេបានសួរថាម៉ាយ៉ាត់នោះបានសួរទៅកាន់បរោះនោះថាតើអ្នកគឺជាណាព្រោះមុខរបស់អ្នកពិតជាអាក្រក់ហើយនាំមុខនៅអំពើអាក្រក់នៅពេលនោះបរោះនៅបានឆ្លើយថាខ្ញុំគឺជាអំពើអាក្រក់របស់អ្នកបន្ទាប់មកគេបាននិយាយថា
អូអល់ឡោះជាម្ចាស់អើយសូមទុកពេលវេលាឲ្យខ្ញុំបន្តិចដើម្បីខ្ញុំមករស់នៅក្នុងកៃនេះសូមទុកពេលវេលាឲ្យខ្ញុំបន្តិចដើម្បីឲ្យខ្ញុំមកជួបនៅអាលីរបស់ខ្ញុំទ្រព្យសម្បត្តិរបស់ខ្ញុំអាមេរិកានៅក្នុងរិវយ៉ាត់អាហ្មាត់អលហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់នេះសម្រាប់អ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡានៅពេលណាដែលគេស្លាប់ទៅគេនឹងជួបនៅអាហ្សាបដ៏សាច់ឈឺផ្សាជាទីបំផុតនៅក្នុងគូបូរហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាពេញចិត្តកុំភ្លេចចែករំលែកសារនេះទៅកាន់បងប្អូនយើងទាំងអស់គ្នាផ្សេងទៀតហើយសូមបញ្ចប់ដោយវ៉ាបិលឡាហិតតាហ្វីកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ